អនុញ្ញាតគ្រប់ជ្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំបាទហើយថ្ងៃនេះសូមលើកនៅអត្ថបទព័ត៌មានមួយបាទតកតងនឹងបាទនាយក្រមបាទបានបោះសារមួយយ៉ាងចុកឈាមបាទប្រិយមិត្តស្គាល់ហើយនាយក្រមគឺជាតារាកំ pl ែងតាមក្នុងប្រទេសកម្ពុជាដ៏ល្បីមួយរូបផងដែរឥឡូវនាយក្រមបានបង្ហោះសារយ៉ាងម៉េចបាទក្រោយពីលោកសវណ្ណរាធីហ្នឹងបាទត្រូវចាប់ខ្លួនបញ្ជូនទៅតុលាការបាទចឹងអត្តបទនេះដកស្រង់ចេញពីបាទអត្តបាទសៀនយូបាទឥឡូវយើងតាមដានបងប្អូនគ្នាដូចតទៅដោយដែរប្រិមិត្តបាទដឹងបកហើយការពីម្សិលមិញមានការភ្ញាក់ផ្អើលដោយសារតែមានការចាប់ខ្លួនបាទអគ្គនាយករបស់អង្គភាពសារព័ត៌មាន TVFB គឺលោកសវណ្ណរាធីក្រោយលើការបង្ហោះពីសារសម្ដេចតេជោនៅលើបណ្ដាញកណន័យ Facebook របស់ខ្លួនកាលពីយប់ថ្ងៃទី7ខែមេសាឆ្នាំ2020ដោយឡែកយោងតាមកណន័យ Facebook តារាសម្ដែងកំ pl ែងនៃក្រុមហៅអ៊ូបុនរ័ត្នក៏បានបង្ហោះរូបនិងអត្តន័យវាយប្រហារទៅលើបាទលោកសវណ្ណរាធីយ៉ាងដូចនេះថាខ្ញុំយល់ពីសន្តានបាទឈាមឆ្កែចចកឆ្កែចចកទោះវារត់ទៅបន្លំនៅក្នុងវងឆ្កែស្រុកក៏ដោយក៏មនុស្សគ្រប់រូបបាទទាំងអស់គ្នាស្គាល់ថាវាជាឆ្កែចចកដែរនៅលើលោកយើងនេះបាទការបញ្ចេញមតិត្រូវមានព្រំដែនអ្នកសារព័ត៌មានគ្មានវិជ្ជាជីវៈផ្សាយបំពុលសង្គមគ្រប់រូបភាពដើម្បីប្រយោជន៍ក្រុមប្រឆាំងទោះជាយ៉ាងណាក្រុមអ្នកនិយមលេង Facebook ជាច្រើនបានរិះគន់ដល់នាយក្រមផងដែរដែលបានបញ្ចេញទស្សនៈបែបនេះក្នុងគ្រាដែលលោកសវណ្ណរាធីនឹងមានទោសទណ្ឌហើយពួកគេខមមិនតបវិញថាបាទអញ្ចឹងគេខមមិនថាយ៉ាងម៉េចបាទក្រោយពីលោកនាយក្រមហ្នឹងបានបង្ហោះសារបែបនេះអាពួកលេបខ្មែរតែមួយសោះវាប្រកាន់និន្នាការនយោបាយប្រឹងជន់ពលិចថែមហេតុអ្វីក៏អាក្រក់បាទដាក់តែគ្នាឯងអញ្ចឹងបាទដាក់តែខ្មែរគ្នាឯងអញ្ចឹងហើយលោកក្រមមុននឹងថាឲ្យខ្លួនឯងបាទមុននឹងថាហើយបាទនាយក្រមមុននឹងថាឲ្យគេមើលខ្លួនឯងបាទជួយឲ្យខ្លះដល់សង្គមកន្លងមកចូលចិត្តតែឆ្លៀតឱកាសបាទតាំងពីយូរណាស់មកហើយបាទលោកនៃក្រុមឯងហ្នឹងមិនមិនចេញមុខបាទយកមុខយករូបមកបោអាក្រាតគេដល់តែពេលកំពុងតែជាប់ចោតឯងលេចមុខបាទមករយមកទេថែមឯងធ្វើបែបនេះបាទច្បាស់ជាឯងប្រកាន់និន្នាការនយោបាយហើយទាំងដែលបាក់កត់រដ្ឋធីហ្នឹងក៏ជ្រកក្រោមដំបូលសន្តិភាពរបស់សម្ដេចដូចឯងដែរតែលោកឯងដូចជាប្រឹងជីកកកកកាយសម្បាប់ណាស់ឯងប្រឹងបំផុសបំផុលដូចខ្លាចតុលាការដោះលែងគាត់អញ្ចឹងបាទនេះគឺជាការលើកឡើងរបស់បាទនាយក្រមបាទហៅបុណរ័ត្នបាទអញ្ចឹងប្រិមិត្តពិចារណាតាមការគូបាទអត្ថបទនេះគឺអត្ថបទដកស្រង់ទេបាទបាទសូមបញ្ចប់នៅអត្ថបទនេះបាទបើមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោសបងខ្ញុំបាទផង